សួស្តីបងស្រីនេះខ្ញុំមកដល់អឺគូស្ពានចូលច្បាហ្មងអីគូស្ពានវេទមៈហើយយកយកឆ្នាំឲ្យឆ្នាំតនងផ្អែមឆ្នាំត្រង់ផ្អែមនៅចិត្តស្ករប៉ុន្តែចង់ដឹងសួរថាបងនៅបងនៅខាងណាវិញ ខាងដល់ ខ្ញុំដល់ខេត្តអីគេ ខេត្តកំពង់ចាម កំពង់ចាមណាហើយ ខេត្តកំពង់ចាម បាទសុខភាពខេត្តកំពង់ចាមនេះសុភាពិស្ឯងស្ដាយហ្មងមកដល់កន្លែងគាត់យកឆ្នាំហើយឥឡូវចង់សួរថាពីមុនបាទអ្នកដាក់ជំងឺកាត់គីគីគេកាលហ្នឹង គីដំគីដោះ គីដោះណាអូគីដោះគីប្រហែលគ្រាប់ ពីគ្រាប់ហ្នឹងសងខាង អញ្ចឹងហ៎ គាត់គាត់មានដៃ អូអ្នកនៅអ្នកនៅគាត់ហ្នឹងបាទអ្នកនៅបែបគ្នាហើយអ្នកកាត់ឈ្មោះគេអ្នកកើត ចាទីលៀង ទីលៀងណាឥឡូវគាត់មកចេះឥឡូវ អត់ជាអីឥឡូវខៅកូនមួយទៀត ជាណាអូជាបានកូនមួយទៀតឥឡូវអានជាពិតប្រាកដមែនណា ជា ហ្នឹងហើយអញ្ចឹងអឺនេះអ្នកមិញណែគាត់នៅខាងភ្នំដិលខេត្តកំពង់ចាមគាត់បានអឺរៀបរាប់ថាអ្នកដែលនៅចិត្តតែគាត់ហ្នឹងគាត់ឆ្នាំគិចដោះឥឡូវបានជា100%ហើយអាហ្នឹងមិនមែនជាសំដែងទេណាពិតប្រាកដមែនអីណាហ្នឹងហើយអានេះមកថតចិត្តស្អែកស្ដាយមកគាត់យកឆ្នាំខ្ញុំយកមកឲ្យអ្នកនៅដល់កំពង់ចាមយកឲ្យគាត់ឥឡូវអរគុណច្រើនអ្នកមិញហើយជាពិតប្រាកដមែនមិនជាការសំដែងទេគិចដោះ ជាការមកជំនាន់វានោះជា2នាក់ អញ្ចឹង មួយគីស្បូន អូមានគីស្បូនទៀតដាក់ជាគីស្បូនមួយទៀតណា ចា អូ វានៅចិត្តឯគ្នាហ្នឹងទល់មុខគ្នាមួយ បាទបាទបាទ មួយនៅខាងហ្នឹង បាទគីដៃស្បូនគឺជាដែរយកទទួលឆ្នាំលោកគ្រូក្តាន់ទៅផឹកជាទាំងពីរអ្នកគីដោះផងគីស្បូនផងហ្នឹងអញ្ចឹងអ្នកអ្នកគីស្បូនឈ្មោះគេ តិចទូច តិចទូចអ្នកគីដោះឈ្មោះគេ តិចលៀង អូតិចទូចតិចលៀងជាទាំងពីរអ្នកហ្នឹងហើយឥឡូវសូមអរគុណគ្រាន់តែខ្ញុំវាមិនបានរៀបរាប់បោះក្បាយព្រោះនៅខាងនេះនៅថតពងថតហ្នឹងអរគុណច្រើនណាស់អីណាណាបាទបាទបាទអញ្ចឹងតែមានបញ្ហាគេដោះគេស្បូនអាចជា100%មែននេះគាត់ជាសាក់សីគាត់នៅខាងភ្នំដិល